បាទមានសូមអនុញ្ញាតលំអរកាយគ្រប់ជំរាបសួរបាទក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមលេងបាល់ឆ្នោតខ្មែរបាទក៏ដូចជាពុកម៉ែបងប្អូនដែលតែងតែតាមដានបាទនៅគ្រប់វីដេអូតម្រុយរបស់មានទាំងគ្នាបាទចឹងសូមស្វាគមន៍បាទពុកម៉ែបងប្អូនម្ដងទៀតបាទចូលមកកាន់ការឲ្យតម្រុយប្រចាំថ្ងៃថ្មីបាទថ្ងៃទី11ខែ5បាទឆ្នាំ2026ជាមួយនឹង admin ម្ដងទៀតពុកម៉ែបងប្អូនទាំងគ្នាOK ថ្ងៃនេះដែរមាននាំយកតម្រុយឆ្នោតខ្មែរថ្មីចែកជូនទៅកាន់បងប្អូនសម្រាប់ការផ្សងសំណាងម្ដងទៀតណាចឹងមុនទៅដល់តម្រុយថ្ងៃថ្មីបាទមានសូមសំណូមពរឲ្យពុកម៉ែបងប្អូនទាំងគ្នាបាទចូលមកកុំភ្លេចជួយចុចមេដៃបាទជាពិសេសគឺបងប្អូនដែលមកថ្មីថ្មីបាទកុំភ្លេចជួយចុចមេដៃនិងដាក់សញ្ញាកណ្ដឹងបាទឲ្យ admin ម្នាក់មួយផងពុកម៉ែបងប្អូនទាំងគ្នាបាទដើម្បីជាការលើកទឹកចិត្ត admin នៅក្នុងការផលិតវីដេអូតម្រុយទៅកាន់បងប្អូនប្រចាំថ្ងៃផងដែរ OK ចឹងថ្ងៃនេះ admin អត់បានផ្ទៀងផ្ទាត់100ថ្ងៃចាស់ចែកជូនទៅកាន់បងប្អូនទេដោយសារ admin មកពីខេត្តអញ្ចឹងយើងទៅមើលថ្ងៃថ្មីមកទៅបងប្អូនទាំងគ្នាដោយសារ admin បានរៀបចំរួចបាទជាស្រេចសម្រាប់បងប្អូនទាំងគ្នាទៅលេងបាទអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងទៅមើលតម្រុយថ្ងៃស្អែកទាំងអស់គ្នាបាទអញ្ចឹងបាទថ្ងៃទី11បាទខែ5 admin ឲ្យលេងម៉ោង1ម៉ោង3ដដែលទេអញ្ចឹងបើសិនជាបងប្អូនអត់ចង់លេងម៉ោង1ម៉ោង3ដោយ admin បញ្ជាក់រាល់ថ្ងៃអញ្ចឹងបាទគឺបងប្អូនអាចយកទៅលេងពេលព្រឹកក៏បានដែរគឺយើងមានម៉ោង8ម៉ោង10ហើយពេលល្ងាចគឺម៉ោង6ម៉ោង7បាទអានេះសម្រាប់លេងពេលថ្ងៃតែបងប្អូនបងប្អូនអត់ចង់លេងពេលថ្ងៃតាម admin អាចលេងតែបងប្អូនចង់លេងបានអញ្ចឹងយើងអត់ប្រកាន់លេងណាបងប្អូនទាំងគ្នាអាចផ្សងសំណាងបានតោះយើងទៅមើលលេខតូឬក៏ពីលេខមុនគេបាទយើងមាន06លេខទី1បាទលេខទី2 21បាទលេខទី3 63បាទក៏ដូចជាលេខចុងក្រោយគេបាទយើងមាន86ផងដែរបាទបងប្អូនទាំងគ្នាបាទយើងមាន06 21បាទ63និង86អញ្ចឹងបើសិនជាបងប្អូនអត់ចង់លេងត្រង់ទេអាចលេងគុណត្រឡប់បានឬក៏គុណឆ្លាបបានយើងអាចលេង60បាទ12 36និង68ផងដែរបងប្អូនទាំងគ្នាតបន្ទាប់ពីយើងមានលេខតូចចំនួន4ខ្ទង់យើងទៅមើលលេខអូទាំងអស់គ្នាថ្ងៃច័ន្ទថ្ងៃស្អែក admin សំណពរមកបងប្អូនលេងខ្ទង់5ខ្ទង់9បងប្អូនទាំងគ្នាអញ្ចឹងអ្នកដែលតែងតែតាមដានមកនៅវីដេអូតម្រុយរបស់ admin ក៏ដឹងដែរឲ្យថាថ្ងៃច័ន្ទយើងលេងខ្ទង់5ខ្ទង់9បងប្អូនទាំងគ្នាបាទគ្រប់ពណ៌ A B C D បាទខ្ទង់5ក៏បានបាទខ្ទង់9ក៏បានតែបើសិនជាបងប្អូនអត់ចង់លេងលេខតូចឬក៏លេខធំលេងចូលគ្នាទេបងប្អូនអាចលេងខ្ទង់5 9បូកចូលគ្នាហ្មងទៅនឹងបើសិនជាបងប្អូនលាក់ស្រឡាញ់លក្ខខណ្ឌយើងលេខអូណាបាទតោះលេខធំយើងមាន3គ្រាប់លេខទី1 247បាទលេខទី1លេខទី2 551ក៏ដូចជាចុងក្រោយគេបាទយើងមាន88 811បងប្អូនទាំងគ្នាបាទយើងមាន247 551និង811ហើយបើសិនជាបងប្អូនចង់លេងអាលេខធំនេះកុំភ្លេចគុណត្រឡប់ឬក៏គុណឆ្លាស់ផងបងប្អូនទាំងគ្នាដោយសារលេខធំបងប្អូនទាំងគ្នាដឹងណាថាវាពិបាកនៅក្នុងការចេញត្រង់អញ្ចឹងបើសិនជាបងប្អូនស្រឡាញ់អាចពិចារណាលេងត្រឡប់ឬក៏លេងឆ្លាស់បាន OK ចឹងតម្រុយរបស់ admin ថ្ងៃទី11បាទខែ5បានចេញមកអស់ចឹង admin សូមធ្វើការផ្ទៀងផ្ទាត់តម្រុយថ្ងៃហ្នឹងចែកជូនដល់ការបងប្អូនម្ដងទៀតអញ្ចឹងស្រាប់លេខតូចរបស់យើងបាទយើងមាន06 21 63និង86អញ្ចឹងដោយមានបញ្ជាក់មកអញ្ចឹងបើសិនជាបងប្អូនចង់លេងអាចលេងត្រឡប់បានបាទយើងលេង60 12 36និង68 4គ្រាប់នេះពងមកបងប្អូនគ្នា admin ឲ្យជាជំរើសអញ្ចឹងបើសិនជាបងប្អូនស្រឡាញ់អាចពិចារណាក្នុងការលេងបានមួយគ្រាប់ក៏បានបាទពីរគ្រាប់ក៏បានដែរពងមកបងប្អូនទាំងគ្នាបាទអាចមើលបានមើលលេងលេងបានបាទអឺសម្រាប់លេខអូដូចគ្នាដែរអញ្ចឹងពងបងប្អូនទាំងគ្នាដែលគាត់ដែលតែងតែតាមដានគាត់ដឹងថាថ្ងៃច័ន្ទយើងលេងខ្ទង់5ខ្ទង់9តែបើសិនជាបងប្អូនអត់ទុកចិត្ត admin ទេអាចខ្ទង់អាចពិចារណាទៅធ្វើលេខតូចឬក៏លេខធំបានបាទខ្ទង់59នេះតែបើសិនជាបងប្អូនស្រឡាញ់លេខ59អាចអូសទាំងពីរខ្ទង់នឹងបូកចូលគ្នាទៅបាច់បូកលេខតូចលេខធំអីទេបាទបងប្អូនទាំងគ្នានិងជាចុងក្រោយយើងមានលេខធំយើងមាន247 551និង811ចឹងដោយមានបញ្ជាក់មកអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអាចយកទៅលេងបានគឺយើងលេងគុណត្រឡប់នឹងឬក៏គុណឆ្លាស់នឹងឯងបាទពុកម៉ែបងប្អូនទាំងគ្នាហើយ admin សូមបញ្ជាក់ម្ដងទៀតបាទអញ្ចឹងសម្រាប់តម្រុយ admin គឺលេងម៉ោង1ម៉ោង3:45តែបើសិនជាបងប្អូនអត់ចង់លេងម៉ោង1ម៉ោង3:45ទេបាទដោយសារយើងមាន6ម៉ោងបាទតម្រុយឆ្នោតខ្មែរណាយើងមាន6ម៉ោងអញ្ចឹងបងប្អូនអត់ចង់លេងម៉ោង1ម៉ោង3យើងអាចលេងម៉ោងពីព្រឹក2វេនឬក៏ពេលល្ងាច2វេនបានបាទម៉ោង8ម៉ោង10សម្រាប់ម៉ោងពេលព្រឹកហើយម៉ោង7ម៉ោង6អញ្ចឹងយើងយកលេខនេះទៅលេងដដែលទៅប្រហែលបងទាំងគ្នាបាទបើសិនជាអត់ស្រឡាញ់ដោយសារតែ admin ចម្លាញ់លេខនេះគឺចម្លាញ់ហើយអញ្ចឹងបើសិនជាបងប្អូនអត់ចង់លេងម៉ោងតាម admin យកលេខដែល admin ឲ្យនេះយកទៅលេងម៉ោងផ្សេងបានប្រហែលបងទាំងគ្នាដោយសារអ្នកខ្លះគាត់នៅគាត់ comment សួរណាអញ្ចឹង admin សូមបញ្ជាក់នៅក្នុងវីដេអូនឹងហើយជៀសវាងការអត់ដឹងចេញពីបងប្អូនទាំងអស់គ្នា OK ចឹងតម្រុយរបស់មានបានមកដល់ទីបញ្ចប់ហើយចឹងឲ្យមានសូមសំណូមពរឲ្យបងប្អូនដែលមកថ្មីថ្មីដែលមិនទាន់បានចុចបាយមេដៃក៏ដូចជា Subscribe និងដាក់សញ្ញាកណ្ដឹងបាទកុំភ្លេចជួយចុចឲ្យមានម្នាក់មួយផងបាទពុកម៉ែបងប្អូនទាំងគ្នាបាទដើម្បីជាការលើកទឹកចិត្ត admin ហើយបច្ចេកឲ្យបច្ចេកទៀតថាតម្រុយរបស់ admin នេះគឺធ្វើឡើងចែកជូន free ទៅកាន់បងប្អូនអត់មាន ថ្លៃសេវាថ្លៃទឹកតែទេបាទអត់មានថ្លៃសេវាពេលដែលត្រូវឲ្យសេវាថ្លៃទឹកតែទេគឺ admin ចាក់ជូន free ចឹងបើទោះបីជាខុសក្តីបាទត្រូវក្តីពុកម៉ែបងប្អូនទាំងគ្នាលេងដោយការពិចារណាដោយសារតែ admin អត់មានថ្លៃទាថ្លៃសំណងបាទថ្លៃលុយអីទេណាបងប្អូនទាំងគ្នាOK ចឹងដូចជាមានតែប៉ុណ្្នឹងទេបាទជាចុងក្រោយមានសូមធ្វើការជូនពរទៅកាន់បងប្អូនទាំងគ្នាបាទសូមឲ្យសំណាងល្អបាទសុខភាពល្អរោគទៅទីមានបានបាទក៏ដូចជាយកលេខរបស់ admin ទៅចាក់បាទសូមឲ្យចាក់ត្រូវហេងហេងដល់គ្នាហើយ admin ត្រឡប់មកជួបបងប្អូនវិញថ្ងៃស្អែកបាទថ្ងៃទី12បាទខែ5នៅវេលាម៉ោងដដែលបាទអញ្ចឹង admin សូមអនុញ្ញាតគោរពជម្រាបលាបាទពុកម៉ែបងប្អូនបាទទាំងអស់គ្នាbye bye។